ជំរាបសួរបងប្អូនពុកម៉ែទាំងអស់គ្នាស្វាគមន៍មកកាន់វីដេអូថ្មីជួបគ្នាជាមួយនឹងខ្ញុំម្ដងទៀតហើយផ្ទះបាយគឺជាកន្លែងមួយដែលយើងគ្រប់គ្នាត្រូវការនិងចាំបាច់បំផុតសម្រាប់គ្រួសារនីមួយៗជាពិសេសនោះគឺការថែទាំឲ្យមានអនាម័យខ្ពស់ផងដែរដូចនេះនាងខ្ញុំសូមណែនាំម៉ាស៊ីនបិទផ្សែង ម៉ាក Fujio ដែលមានលេខ model SR SC 2090 SM ដែលជាផលិតផលរបស់ប្រទេសជប៉ុនសម្រាប់ម៉ាស៊ីនបិទផ្សែងមួយនេះរចនាឡើងរូបរាងស្អាតនិងទាន់សម័យនិងមានបំពាក់មកជាមួយនឹងប៊ូតុងចុច LED ដែលផ្ដល់ភាពងាយស្រួលក្នុងការប្រើប្រាស់ស័ក្តិសមសម្រាប់ផ្ទះបាយសម័យថ្មីផងដែរ1ជួយធ្វើឲ្យផ្ទះបាយរបស់លោកអ្នកផ្ដល់នូវសោភ័ណភាពស្អាតទាន់សម័យនិងមានរបៀបរៀបរយ2ជួយទប់ស្កាត់ពីភាពកខ្វក់ផ្សេងៗដូចជា សារធាតុផ្សែងសារធាតុខ្លាញ់ដែលវាបង្កកើតជាមេរោគផ្សេងៗជាដើម3ជួយកម្ចាត់ក្លិនបានល្អធ្វើឲ្យផ្ទះបាយរបស់លោកអ្នកគ្មានក្លិនរំខានទី4ងាយស្រួលក្នុងការលាងសម្អាតដែលផ្ដល់នូវភាពងាយស្រួលក្នុងការប្រើប្រាស់ដោយមានសុវត្ថិភាពនិងផ្ដល់នូវភាពអនាម័យខ្ពស់នៅក្នុងផ្ទះបាយផងដែរកាន់តែពិសេសសម្រាប់promotion បញ្ចុះតម្លៃក្នុងខែមេសានេះលោកអ្នកធ្វើការជាវជាមួយនឹងម៉ាស៊ីនបឺតផ្សែងមួយនេះលក់ជូនត្រឹមតែ849ដុល្លារតែប៉ុណ្ណោះនិងមានការថែមជូនជាមួយនឹងកាដូជាច្រើនសន្ធឹកសន្ធាប់ការផ្ដល់ជូនដ៏ពិសេសនេះអនុវត្តចាប់ពីថ្ងៃទី1រហូតដល់ថ្ងៃទី30ខែមេសាឆ្នាំ2025នេះតែប៉ុណ្ណោះសម្រាប់បងប្អូនពុកម៉ែទាំងអស់គ្នាដែលមានចំណាប់អារម្មណ៍ជាមួយនឹងម៉ាស៊ីនបឺតផ្សែង ម៉ាក Fujio ដែលមានគុណភាពល្អយកទៅបំពាក់នៅក្នុងផ្ទះបាយបងប្អូនអាចស្វែងរកទិញបាននៅគ្រប់បណ្ដាសាខារបស់ក្រុមហ៊ុនសុនស៊ីមីកូសូមអរគុណសម្រាប់ការតាមដានទស្សនាវីដេអូជួបគ្នានៅវីដេអូក្រោយ។